សួស្តីពីកម្មវិធីព័ត៌មានប្រចាំថ្ងៃសម្រាប់ថ្ងៃថ្មីនេះយើងជួបជាមួយនឹងទស្សនិកជនប្រហែលជាមានអារម្មណ៍ថាប្លែកឃើញដៃគូនៅខាងឆ្វេងដៃប្លែកមុខចាមិនមែនប្លែកមុខទេគឺថាបាត់មុខយូរបាត់មុខយូរបាទចាដោយសារតែជាប់ភារកិច្ចយើងទៅកម្មវិធីផ្លូវទៅស្រុកបោះសបាយណាចានេះរំទៅ zone ណាទៅ zone B អូ zone B ជែកដែរអូកាត់ព្រៃកាត់ស្នេហ៍ដែរសបាយឬក៏ពិបាកនិយាយទៅយើងតិចចោះទៅយកព័ត៌មានតែតែមានការពិបាកប៉ុន្តែទន្ទឹមនឹងការពិបាកហ្នឹងក៏លាយឡំនឹងការសុបាយខ្លះដែរព្រោះយើងបានជួបអ្វីអ្វីដែលថ្មីហើយយើងបានជួបមនុស្សបងប្អូនយើងជនជាតិផងអីផងគាត់និយាយភាសាប្លែកប្លែកច្រើនបាទខ្ញុំចេះច្រើនមកចេះអីខ្លះបាទចេះច្រើនចេះអីខ្លះអូខ្ញុំចេះចេះអេងហ្នឹងឯងហ្នឹងចេះអីគេចេះអេងចេះអេងចេះខាងណាហ្នឹងបាទខាងណានៅសៀមរាបសៀមរាបចាសៀមរាបសម្រាប់នៅឯងណានៅឯងចាចាទស្សនិកជនយើងទៅតាមដានមេតិកាសម្រាប់ព្រឹកនេះជាមួយគ្នាវិញភ្នំពេញនឹងសង់ផ្លូវថ្មជើងពីមាត់ទន្លេផ្សាររីត្រីដល់ស្ពានជ័យចង្វាបណ្ណាល័យជាតិកម្ពុជាមានតម្កល់ឯកសារសម័យប៉ុលពតជាង 20,000 ក្បាលបាទយើងឃើញថាស្ពានថ្មជើងរបស់យើងសាងសង់ហើយម្ដងហើយគឺពីខាងចពូវ័ននៅខាងចពូវ័នឆ្លងទៅហើយនៅខាងកោះពេជ្រឥឡូវក៏គេកំពុងតែសង់ទៀតដែរបន្តទៅដល់ស្ពានក្បាលខ្នល់នោះឬថាកម្រងណាបាទហើយឥឡូវនេះយើងលេចលឺកម្រងមួយទៀតហើយគឺគេសង់ស្ពានពីផ្លូវថ្មជើងផ្លូវថ្មជើងពីខាងផ្សាររីត្រីទៅដល់ស្ពានចូលយវ៉ាបាទដើម្បីងាយស្រួលតិចឲ្យអ្នកដើរអ្នកបាទវាមានប្រយោជន៍ច្រើនផ្លូវថ្មជើងហ្នឹងជួនកាលទៅយើងអាចទៅអង្គុយលេងយើងអាចរត់ហាត់ប្រានបាទប្រយោជន៍ច្រើនមែនទែនជិះកង់បានទេជិះកង់ក៏បានដែរបាទគាត់បើកឡានបាទបើកឡានខាងជិះចឹងជិះម៉ូតូបានជិះម៉ូតូក៏បានដែរបាទប៉ុន្តែក៏វាមិនល្អមើលអូចាបាទជិះជាបានទេបាទចាអត់មានអ្នកគេខន់ទេណាតែយើងគិតលើឯងទៅចាយូរគេចាប់តែប៉ុណ្្នឹងចាឥឡូវយើងទៅតាមដានព័ត៌មានពីស្ដារបស់អ្នកគ្នាអញ្ញាធរីធានីភ្នំពេញបានប្រកាសពីគម្រោងសាងសង់ផ្លូវថ្មើរជើងតាមមាត់ទន្លេមួយខ្សែទៀតនៅដើមឆ្នាំ2017ខាងមុខបើតាមលោកប៉ាសុជាតិវងអភិបាលរាជធានីភ្នំពេញផ្លូវសម្រាប់អ្នកថ្មើរជើងនេះនឹងសង់ពីមុខផ្សាររីត្រីដល់ស្ពានភ្លោះជ្រោយចង្វាតែម្ដងយ៉ាងណាក៏ដោយបើតាមប្រសាសន៍របស់លោកអភិបាលអញ្ញាធរកំពុងរកដំណោះស្រាយសម្រាប់ការសាងសង់ដែលនឹងប៉ះពាល់លើសំណង់រដ្ឋនិងឯកជនមួយចំនួនដែលសង់នៅតាមបណ្ដោយមាត់ទន្លេនេះបតាមន្ត្រីអញ្ញាធរាជធានីភ្នំពេញផ្លូវថ្មើរជើងថ្មីនេះនឹងសង់មិនខុសគ្នាពីផ្លូវថ្មើរជើងដែលមានស្រាប់នៅតាមបណ្ដោយមាត់ទន្លេពីសាលចតុមុខដល់មាត់ទន្លេនៅតំបន់កោះពេជ្រនោះឡើយបច្ចុប្បន្នផ្លូវថ្មើរជើងពីសាលាចតុមុខដល់កោះពេជ្រត្រូវបានដាក់ឲ្យប្រើប្រាស់ហើយជុំវិញគម្រោងថ្មីនេះបើតាមការអង្កេតជាក់ស្ដែងវានឹងប៉ះពាល់លើសំណង់មួយចំនួនមានដូចជាអគារក្រុមហ៊ុនឯកជនជាពិសេសគឺភោជនីយដ្ឋានតែម្ដងបែបនេះក្តីបើតាមច្បាប់រដ្ឋគឺសំណងទាំងនេះហាក់បំពានលើដីសាធារណៈរបស់រដ្ឋពិសេសចំណីទន្លេសូមបញ្ជាក់ថាពីដំបូងឡើយក្រោយការសាងសង់រួចនៅផ្លូវថ្មើរជើងចាប់ពីក្រោយសាលសន្និសីទដល់កោះពេជ្រអញ្ញាធរាជធានីភ្នំពេញក្រុងសង់វាបន្តពីមាត់ទន្លេរហូតទៅដល់ស្ពានភ្លោះព្រះមុនីវង្សប៉ុន្តែគម្រោងនេះបានស្ងាត់ដោយលេចចេញគម្រោងថ្មីពីផ្សាររីត្រីដល់ស្ពានជ័យចង្វានេះទៅវិញបាទចា៎តែទៀតស្រួលច្រើនកម្រងច្រើនប៉ុន្តែនេះគេតាម step by step ណាពីនេះមួយទៅពីនោះមួយពីនោះមួយទៅពីនោះមួយអីចឹងទៅគេទៅចាប់មកកន្លែងទៅមកកន្លែងទៀតបន្តបន្តរហូតអត់អាចធ្វើក្នុងពេលតែមួយបានធ្វើក្នុងពេលតែមួយប្រហែលជាត្រូវការអ្នកបច្ចេកទេសច្រើនអញ្ចឹងបើយើងធ្វើបន្តពីមួយចំនួនពីមួយកន្លែងទៅមួយកន្លែងអីចឹងទៅវាល្អដែរបាទចាចាឥឡូវងាកមកមើលព័ត៌មានរបស់នាងខ្ញុំវិញនារមដែលទៅមើលសភៅនៅបណ្ណាល័យជាតិទេបណ្ណាល័យជាតិចានៅជិតដល់ភ្នំអូនៅរៀងប្រឆិតសាលាជាតិគ្រប់គ្រងណាបានឆ្លប់ទៅបានពីរបីដងដែរចានៅក្នុងមានសភៅច្រើនណាស់ណាមនីរុំបាទសភៅច្រើនមែនទែនមិនដែរខ្ញុំទៅមើលតែសភៅរឿងរឿងព្រេងទៀតបាទរឿងព្រេងបុរាណមានដឹងហ្នឹងនៅបណ្ណាល័យជាតិណាមានសភៅកាលពីជំនាន់ប៉ុលពតដល់ទៅជាង 20,000 ក្បាលបាទនៅពេលណាដែលយើងទៅដល់ហ្នឹងអនុរិយបណ្ណាល័យគេណែនាំយើងដែរប៉ុន្តែខ្ញុំអត់បានអានទេព្រោះមើលទៅវាច្រើនពេកបាទខ្ញុំអានតែរឿងបុរាណគេទៅចូលតែបណ្ណាល័យដើម្បី check in ឲ្យម៉ាក់ដឹងថាកូនពុកនៅបណ្ណាល័យ check in ទៀតចាឥឡូវយើងទៅតាមដានជាមួយគ្នាថាសភៅសម័យប៉ុលពតនេះមានប៉ុន្មានក្បាលនៅបណ្ណាល័យជាតិបណ្ណាល័យជាតិកម្ពុជាជាបណ្ណាល័យចំណាស់មួយដែលមានផ្ទុកឯកសារសំខាន់ៗជាច្រើនហើយក្នុងនោះក៏មានសិភៅសពីសម័យប៉ុលពតជាង 20,000 ក្បាលផងដែរសម្រាប់ឲ្យសិស្សានុសិស្សសិក្សាស្រាវជ្រាវ
នេះបើតាមការឲ្យដឹងពីលោកស្រីក្លូតវិបុលឡានាយិកាបណ្ណាល័យជាតិកម្ពុជានាយិការូបនេះថ្លែងថាក្រៅពីសិភៅសារពីសម័យខ្មែរក្រហមបណ្ណាល័យជាតិក៏មានផ្ទុកសិភៅតាំងពីឆ្នាំ1830ចំនួន 23,000 ក្បាលនិងសំណែឯកសារជាច្រើនទៀតដូចជាសិភៅប្រវត្តិសាស្ត្រសេដ្ឋកិច្ចនិងចំណេះដឹងផ្សេងៗសរុបទាំងអស់បញ្ចូលគ្នាមានជាង 100,000 ក្បាលក្នុងពេលបច្ចុប្បន្នកាន់តែគួរឲ្យចាប់អារម្មណ៍បណ្ណាល័យជាតិកម្ពុជាក៏មានកាសែតទស្សនាវដ្ដីសត្រាស្លឹករឹតផងដែរចំណែកអ្នកដែលមករកសិភៅអានក្នុងបណ្ណាល័យជាតិភាគច្រើនជាសិស្សនិស្សិតអ្នកសិក្សានិងជនបរទេសដែលមានអ្នកចូលចាប់ពី100ទៅ200អ្នកក្នុងមួយថ្ងៃហើយថ្ងៃដែលមានមនុស្សចូលច្រើនជាងគេគឺពេលសិស្សធ្វើសារណាបញ្ចប់ការសិក្សារបស់ពួកគាត់អ្នកដែលអានបណ្ណាល័យជាតិដូចខ្ញុំជំរាបចឹងអ្នកជាពិសេសអ្នកដែលចូលមកបណ្ណាល័យជាតិនឹងគឺភាគច្រើនជានិស្សិតហ្មងហើយអ្នកសាវជ្រាវជាជនបរទេសគាត់មកច្រើនដែរព្រោះអីបណ្ណាល័យជាតិយើងមានសល់ឯកសារតាំងពីឆ្នាំ1830ទៀតអញ្ចឹងគេមានឯកសារចាស់ចាស់ដែលនៅសល់ពីរបបពពកគេមានឯកសារនឹងជាភាសាបារាំងខ្លះជាភាសាខ្មែរខ្លះហើយអញ្ចឹងបានជាអ្នកដែលមកហ្នឹងជាអ្នកដែលសាវជ្រាវដែលរកឯកសារមិនមាននៅតាមបណ្ណាល័យទៅគឺគេរត់មករកបណ្ណាល័យជាតិយើងតែម្ដងចា៎មានផ្សេងក្បាលអូននៅបានប៉ុននេះជាង100,000ក្បាលនៅក្នុងបណ្ណាល័យជាតិហើយសិភៅដែលនៅសល់ពីរបបពពកមកហ្នឹងយើងមាន23,000ក្បាលសិភៅដែលនៅរបបពពកហើយសិភៅថ្មីហើយនៅក្នុងបណ្ណាល័យជាតិយើងមិនត្រឹមតែតម្កល់នៅតែសិភៅមានតាំងពីកាសែតមានតាំងពីទស្សនាវដ្ដីមានតាំងពីគ្រប់ប្រភេទទាំងអស់ដែលជាដែលកាសែតដែលបោះពុម្ពជាអក្សរហ្នឹងទាំងភាសាខ្មែរភាសាបារាំងនិងភាសាអង់គ្លេសហើយនៅក្នុងនោះក៏យើងនៅមានសេសសល់សត្រាស្លឹករឹតនិងត្រាំងទៀតផងបណ្ណាល័យជាតិយើងចា៎ខ្ញុំនិយាយរំខានហ្នឹងមិនមានតែសភៅជាកណ្ដាហេសម្បីតែសត្រាស្លឹករឹតក៏មានដែរបាទអាហ្នឹងពិសេសហ่าសអឺអីគេមិញអីគេអីគេសភៅសពីចាសភៅសត្រាស្លឹករឹតចាជាប់មាត់បាទគេចង់ឆ្ងល់រោនឹកឃើញបាទចាខ្ញុំប្រសុំគាល់មួយគឺតកតនឹងពលពតเนาะចាសម័យពលពតបាទអាហ្នឹងយើងគួរតែស្វែងយល់ទាំងអស់គ្នាព្រោះយើងមានប្រវត្តិជូរចត់ក្នុងសម័យកាលនេះអញ្ចឹងបាទបងប្អូនយើងក៏ដូចជាសិស្សានុសិស្សណាដែលមានចំណាប់អារម្មណ៍ចង់ទៅស្វែងយល់ពីសម័យកាលនោះយើងទៅនឹងទៅគឺបានដឹងទាំងអស់គ្នាហើយនិយាយទៅក្រៅពីសភៅអស់ទាំងហ្នឹងគឺមានសភៅផ្សេងទៀតដែលយើងអាចចាត់ទុកជាប្រភពសម្រាប់ជាពិសេសពេលយើងធ្វើសារណាឬក៏ធ្វើនិក្ខេបបទអីណាអញ្ចឹងយើងអាចទៅស្រាវជ្រាវរកប្រភពនៅក្នុងបានហើយណាក៏បានមួយចំនួនដែរណាចាគឺថាបណ្ណាល័យគឺជាកន្លែងមួយដែលផ្ដល់ចំណេះដឹងឲ្យយើងច្រើនប៉ះសិនណាបើយើងឆ្លៀតពេលទៅដល់ក្នុងទៅទោះជាដូចខ្ញុំក៏ដែរខ្ញុំទៅអានរឿងព្រេងអីចឹងទៅប៉ុន្តែជួនកាលយើងក៏នឹកឃើញអូចង់អានសៀវភៅប្រវត្តិសាស្ត្រខ្មែរយើងទៅក្នុងរបបណាអីណាចឹងទៅយើងអាចទៅរកបានហើយបើសិនមកយើងមិនដឹងកន្លែងទេក៏គេមានគេអ្នកជួយរកយើងទៀតបាទចឹងល្អមែនទែនសម្រាប់ខ្មែរយើងហើយស្ងាត់ចូលអានទៀតយើងអាចចង់អារម្មណ៍ធ្វើការងារសាលារបស់យើងឬក៏សិក្សាស្រាវជ្រាវនៅក្នុងបានបងបាទចាមានសម្រាប់ថ្ងៃនេះហើយនៅសប្តាហ៍ក្រោយយើងជួបគ្នាម្ដងទៀតជាមួយនឹងក្រុមការងារចានិរមមានអីចង់និយាយមុនលាបែកគ្នាយូរនេះបែកគ្នាយូរបាទចានិយាយច្រើនតិចបាទមានអីនិយាយច្រើនទេប៉ុន្តែសូមឲ្យធ្វើដំណើរឲ្យបាននេះទាំងអស់គ្នាទៅចាសម្រាប់ចុងសប្តាហ៍បាទសុខភាពទាំងអស់គ្នាទៅព្រោះថាខ្ញុំឃើញមានគ្រូថ្នាក់ច្រើនខ្លាំងមែនទែនហើយគ្រូថ្នាក់ហ្នឹងគឺសត្វតែសាហាវសាហាវទៀតអញ្ចឹងសូមឲ្យបងប្អូនយើងក៏ដូចជាអ្នកគាំទ្រទាំងអស់គ្នាមេត្តាទៅណាមកណាពាក់មួកសុខភាពហើយបាទស្វឹងក៏មកបាក់កំបាក់បោះបាទសូមអរគុណ